đầm bấy tôi ban trong này đăng lò bẩn time xôm chốt từ cằn channel YouTube Ourn Sarath hỏi chốt bị subscribe rút chốt sinh nhà rút cân đằng bong thưa mấy đầm bay cầm oi chanh bao kê bong thưa mấy đầm bay cầm oi chanh bao kê bong mấy đắng và bong tập chanh bao kê đài đòi chanh bao kê hay bạn đằng bà rương chanh bao ní chỉ rương đài mà nuốt tầng o rồi mếnแต่ជួបប្រទះគ្មានអ្នកណាម្នាក់ក្នុងមួយជីវិតហ្នឹងអត់ចាញ់បោកគេទេអ្នកណាក៏ចាញ់បោកគេដែរអ្នកណាក៏ធ្លាប់ជួបនៅការបោកប្រាស់ដែរយើងអាចចាញ់បោកប្រាស់របស់អ្នកដទៃជាលុយកាក់ជាទ្រព្យសម្បត្តិជាទឹកចិត្តជាអំពើណាមួយជាអភូតហេតុណាមួយការចាញ់បោកគេនេះវាដោយសារតែយើងល្ងងដោយសារតែយើងងាយជឿគេហើយដើម្បីកុំឲ្យយើងចាញ់បោកគេគឺកុំឲ្យយើងល្ងងកុំឲ្យយើងជឿគេកុំជឿគេទើបមិនចាញ់បោកគេកុំជឿគេហើយត្រូវមានបញ្ញាក្នុងខ្លួនប្រកបទៅដោយសតិប្រកបទៅដោយស្មារតីបើនៅតែមិនមានស្មារតីមិនមានសតិមិនមានការប្រុងប្រយ័ត្ននៅតែអាចនឹងជួបនឹងការចាញ់បោកដោយប្រការណាមួយជាមិនខានពិភពលោករាល់ថ្ងៃនេះយើងមួយថ្ងៃឃើញមនុស្សចាញ់បោកគេជាប្រចាំចាញ់បោកនេះចាញ់បោកនោះខ្លះចាញ់បោកប្តីខ្លះចាញ់បោកប្រពន្ធខ្លះចាញ់បោកគ្រួសារខ្លះចាញ់បោកសង្សារអស់ខ្លួនអស់ប្រាណនោះខ្លះចាញ់បោកជាងខ្លះចាញ់បោកអ្នកលក់ខ្លះចាញ់បោកអ្នកទិញខ្លះចាញ់បោកកូនខ្លះចាញ់បោកម៉ែឪខ្លះចាញ់បោកកូនកែបយំក្រក់ក្រក់ស្មានតែភ្លៀងមកខំរើក៏ឲ្យចូលផ្ទះការពិតអត់ភ្លៀងសោះអ្នកណាគេទៅនោមក្បែរអញ្ចឹងនោះវាស្មានតែភ្លៀងខ្លះទៀតចាញ់បោកឆ្កែឬសូឆ្កែព្រុសវុះស្មានតែចោលខំប្រឹងកាន់បថៅចុះពីលើផ្ទះការពិតវាព្រុសរឿងស្អីរបស់វាសមោចខំជើងខំដៃវាសោះខ្លះទៀតចាញ់បោកខ្លួនឯងហ្នឹងយើងបានតាំងចិត្តថាធ្វើអីមួយហើយស្រាប់តែដល់ពេលកំណត់ពេលវេលាដែលត្រូវធ្វើហ្នឹងយើងក៏លែងធ្វើវាអត់ធ្វើវាក៏បត់ខ្លួនឯងបោះបង់ការធ្វើវាចោលអញ្ចឹងយើងត្រូវយល់ដឹងពីកត្តាមួយចំនួនដែលនាំឲ្យយើងចាញ់បោកគេនិងយើងត្រូវយល់ពីកត្តាមួយចំនួនដែលយើងមិនត្រូវជឿកុំជឿដោយសារតែគាត់ជាគ្រូយើងសម្រាប់បុគ្គលកុំជឿដោយសារតែគាត់គ្រូយើងធ្លាប់បង្រៀនយើងពីក្មេងមកពីតូចមកឬក៏ថាគ្រូយើងឥឡូវនេះកំពុងបង្រៀនយើងឥឡូវឧទាហរណ៍ថាបងជាគ្រូណែចុះបើបងជាគ្រូណែហ្នឹងក៏កុំជឿលើបងណាពីព្រោះតែពេលណាក៏បងអាចចាញ់បោកគេពីព្រោះតែពេលណាមួយក៏បងអាចនឹងបោកខ្លួនឯងអត់មានវិន័យក្នុងខ្លួនអីចឹងទៅចឹងសូម្បីតែព្រះសម្មាសម្ពុទ្ធក៏បានប្រាប់ទៅពុទ្ធបរិស័ទទាំងឡាយថាកុំឲ្យជឿលើព្រះអង្គណាធម៌ដែលព្រះអង្គសម្ដែងអ្វីដែលព្រះអង្គមានពុទ្ធដីកាទៅគ្រាន់តែយកទៅពិចារណាហើយអនុវត្តប្រតិបត្តិវាប្រកបដោយការទទួលខុសត្រូវខ្លួនឯងនិងប្រកបដោយការប្រុងប្រយ័ត្នបើព្រះអង្គប្រាប់ថាអញ្ចឹងយើងកុំគិតថាអញ្ចឹងប៉ុន្តែយើងត្រូវគិតទៅដល់ពាក្យសម្ដីហ្នឹងហើយប្រុងប្រយ័ត្នថាតើវាមានរឿងនឹងកើតឡើងទេដឹងហើយបោះជំហានទៅដោយស្មារតីកុំឲ្យផ្លេចសតិតែផ្លេចសតិអាចនឹងផ្លត់ស្នៀតហើយកុំជឿព្រោះតែក្បួនគម្ពីរអូយអានសភៅទៅឃើញថាសភៅគេនិយាយអញ្ចេះហើយក៏ទៅធ្វើតាមសភៅហ្នឹងជឿសុបទៅនឹងសភៅក្បួនគម្ពីរអ្វីដែលគេសរសេរក៏កុំជឿគ្រាន់តែអានហើយពិចារណាហើយនៅពេលដែលយើងអនុវត្តទៅតាមយុទ្ធសាស្ត្រតាមផែនការតាមទស្សនៈក្នុងសភៅហ្នឹងគឺអនុវត្តដោយប្រុងប្រយ័ត្នអនុវត្តដោយស្ទាបស្ទង់អនុវត្តដោយមានស្មារតីអនុវត្តដោយការទទួលខុសត្រូវខ្លួនឯងរឿងខ្លះក៏វាពិតរឿងខ្លះក៏វាមិនពិតរឿងខ្លះក៏វាជារឿងដែលត្រឹមត្រូវរឿងខ្លះវាមិនត្រឹមត្រូវរឿងខ្លះវាត្រូវនឹងយើងវាខុសនឹងកលៈទេសៈវាខុសនឹងពេលវេលាថ្នាំពេទ្យដែលគេយកមកឲ្យយើងលេបហ្នឹងគឺថាពន្លឺលេបទៅត្រូវស្រាប់តែតារាឈឺបែបហ្នឹងដែរក៏លេបដោយពន្លឺដែរស្រាប់លេបទៅប្រតិកម្មបកាច់បកិនច្រឡោតតតងអញ្ចឹងទៅអញ្ចឹងវាអត់អាចត្រូវគ្រប់មនុស្សទាំងអស់ទេទស្សនៈខ្លះឬក៏ថាសភៅខ្លះមនុស្សនឹងអនុវត្តទៅត្រូវមនុស្សផ្សេងទៀតអនុវត្តអត់ត្រូវម្សៅខ្លះមនុស្សនឹងលាបទៅសមុខស្អាតម្សៅនឹងដដែលអ្នកផ្សេងលាបអត់ត្រូវចឹងកុំឲ្យប្រកាសបជាទៅលើក្បួនខ្នាតរូបមន្តដែលបានចារតាំងពីបុរាណក្តីអ្នកប្រាជ្ញក្តីចារដោយព្រះពុទ្ធក្តីចារដោយព្រះណាក្តីអត់ត្រូវជឿទេតែកាលណាយើងតាំងចិត្តថាជឿចឹងលឿងល្ងងហើយមិនជឿក៏ល្ងងជឿក៏ល្ងងយើងនិយាយថាអីអត់ជឿទេអាហ្នឹងក៏យើងយល់ខុស
យើងតាំងចិត្តថាជឿក៏យើងយល់ខុសពីព្រោះអ្វីៗវាអត់មមទេវាអត់ប្រកាន់មមវាអត់មមតមទេយើងតែប្រកាន់មមក្នុងរឿងមួយហ្នឹងអត់កើតកុំជឿព្រោះតែគាត់ជាឪពុកជាម្ដាយយើងកុំជឿភាពថាជាឪពុកភាពជាម្ដាយពីព្រោះឪពុកម្ដាយខ្លះក៏មានការប្រែប្រួលក៏មានបញ្ហាក្នុងខ្លួនក៏មានបញ្ញាខ្សត់ខ្សោយក៏មានការយល់ដឹងមិនត្រឹមត្រូវហើយនារីខ្លះជឿលើឪម៉ែឲ្យយកបុរសណាម្នាក់ធ្វើប្តីក៏យកទៅហើយដល់រួចទៅរស់នៅជាមួយគ្នាមិនចោះសម្រងហើយអង្គបន្ទោសឪម៉ែវិញមកពីឪម៉ែហ្នឹងបានជាខ្ញុំជឿលើឪម៉ែគឺអញ្ចេះចោះរឿងឪម៉ែរឿងប្រពន្ធកូនរឿងប្តីរឿងបងប្អូនអត់ត្រូវជឿទេណាធ្លាប់ឮពាក្យចាស់បុរាណបានពោលថាកុំទុកចិត្តមេឃកុំទុកចិត្តផ្កាយកុំទុកចិត្តប្រពន្ធថាគ្មានសហាយកុំទុកចិត្តម្ដាយថាមិនទាបំណុលទាណាបំណុលមួយដែលយើងបានខ្ចីលុយពីគាត់ហ្នឹងគាត់អាចនឹងទានៅថ្ងៃណាមួយឬក៏ថាលុយដែលគាត់បានឲ្យយើងហ្នឹងគាត់ថាឲ្យទេប៉ុន្តែគាត់អាចនឹងមានបញ្ហាណាមួយកើតឡើងគាត់ទាពីយើងវិញទ្រព្យដែលគាត់បានឲ្យហ្នឹងគាត់ថាឲ្យហើយថ្ងៃណាមួយហ្នឹងមាននរណាម្នាក់ចាក់រុកកូនណាចាក់រុកផ្សេងហ្នឹងគាត់ក៏ទាយកទៅវិញបំណុលមួយទៀតហ្នឹងគឺគាត់បានចិញ្ចឹមយើងពឹងពីតូចក្រូចឆ្មាមកបានបង្កើតយើងមកអាហ្នឹងក៏គេហៅថាជាបំណុលដែរដល់ថ្ងៃណាមួយគាត់ទាឲ្យយើងសងគុណឬក៏ថាយើងមិនបានសងគុណគាត់និយាយអំពីយើងថារមិលគុណថាអីហ្នឹងអាហ្នឹងក៏ជាការទាបំណុលដែរកុំទុកចិត្តប្រពន្ធថាគ្មានសហាយកុំទុកចិត្តប្រពន្ធថាគ្មានសហាយហ្នឹងគឺថាមនុស្សស្រីក្តីមនុស្សប្រុសក្តីមិនបន្ទោសតែមនុស្សស្រីទេមនុស្សស្រីខ្លះជឿថាប្តីខ្លួនឯងស្មោះត្រង់ជឿថាប្តីខ្លួនឯងស្មោះត្រង់ហ្នឹងចាញ់បោកគេស្មោះត្រង់ចំពោះមុខយើងស្មោះត្រង់មិនជាមួយកាមតណ្ហាហ្នឹងគឺយកអាឡានកាម៉ាស់3មកដាក់ពីមុខរាំងវាមិនឈ្នះផងឥឡូវថាជឿជាក់ប្តីរបស់ខ្លួនណាមិនជឿយកស្រីម្នាក់ស្អាតទលុកទលន់យកទៅដាក់ក្នុងបន្ទប់សន្តាគារតែ1 2នាក់មើលចាំមើលមានរឿងអីកើតឡើងចាំមើលជឿលើប្តីប៉ុណ្ណាណាហើយប្រពន្ធក៏ដូចគ្នាចឹងដែរមនុស្សស្រីហ្នឹងគឺមានចិត្តទូទន់ដូចតែគ្នាហ្នឹងណាគេលួងលោមជារឿយទៅមានចិត្តទូទន់មានការបាក់អីចឹងទៅប៉ុន្តែរឿងនេះគឺថាយើងត្រូវបិទគំនិតយើងមានប្តីប្រពន្ធហើយយើងបិទគំនិតទៅកុំទទួលសេចក្តីស្នេហាកុំទទួលការទូទន់ពីអ្នកណាឬក៏កុំនៅចិត្តអ្នកណាជារឿយឬក៏កុំស្ដាប់អ្នកណានិយាយជារឿយពេកស្ដាប់យូរទៅទូទន់ស្រឡាញ់គេសូម្បីលោកទេសនាស្ដាប់លោកទេសនាយូរទៅស្រឡាញ់លោកដែរស្ដាប់បងនិយាយយូរទៅមានក្មេងខ្លះស្រឡាញ់ដែរមិនតាន់ឃើញមុខហងណាមានយើងកុំជឿដោយសារតែសម្គាល់ថាគាត់ជាមនុស្សស្លូតត្រង់ពីព្រោះមនុស្សប្រែប្រួលជួនកាលស្លូតថ្ងៃហ្នឹងថ្ងៃក្រោយប្រែប្រួលយើងកុំជឿដោយសំអាងថាគាត់ធ្លាប់តែជាមនុស្សស្មោះត្រង់ពីព្រោះថាអត់មាននរណាស្មោះត្រង់គ្រប់កលៈទេសៈទាំងអស់ទេគេថាទៀងមិនឈ្នះទាល់ថ្ងៃណាមួយមានបញ្ហាប្រឈមមុខចាំបាច់គាត់នឹងផ្លាស់ប្ដូរនៅគោលជំហរគោលគំនិតរបស់គាត់កុំជឿដោយសារតែថាគាត់ជាជនដែលមានឥទ្ធិពលនោះគាត់ជាមនុស្សដូចតែយើងដែរនោះណាគាត់នៅចិត្តទុនខ្សោយចិត្តទុនជ្រាយអារម្មណ៍វិលវក់អារម្មណ៍លំអៀងកុំជឿដោយសារតែថាគាត់ជាមនុស្សដែលមានចំណេះដឹងជ្រៅជ្រះអ្នកខ្លះឃើញយើងមានចំណេះដឹងជ្រៅជ្រះអីចឹងក៏ថាមកដាក់ជំនឿលើយើងសុប 100% ហ្មងឃើញទេយើងឃើញទេលោកតាលោកយាយមួយចំនួនហ្នឹងឬក៏គូស្វាមីមួយចំនួនហ្នឹងឲ្យតែជឿលើអ្នកណាមួយសុបឯអូឲ្យដីគេឲ្យផ្ទះគេឲ្យឡានគេជឿសុបមែនតើណាជឿទាំងងងឹតងងុលកុំជឿដោយសារតែសំអាងថាពេលវេលាថាឆ្នាំមុនឲ្យតែពេលវេលាហ្នឹងរដូវហ្នឹងខែហ្នឹងដូចភ្លៀងមកអញ្ចឹងហើយព្រោះស្រូវហ្មងទៅតែខែ4ភ្លៀងមកតែខែ4ភ្លៀងមកដល់អញ្ចឹងទៅយើងអត់ស្គាល់ពេលវេលាយើងអត់ស្គាល់ការប្រែប្រួលនៃពេលវេលាសូម្បីតែអ្នកលេងភ្នាល់ទឹកភ្លៀងហ្នឹងក៏ចាក់មិនត្រូវផងប្រកែមើលមេឃប៉ុណ្ណាក៏ដោយពីព្រោះអាកាសធាតុពេលវេលាតែងតែមានការប្រែប្រួលគ្មានអ្វីពិតប្រាកដគ្មានអ្វីមាំទាំគ្មានអ្វីដែលយើងគួរប្រកាន់ជាគោលចំហបានទេយើងថាអូមនុស្សម្នាក់នោះយើងផ្ញើលុយឬក៏យើងផ្ញើទ្រព្យឬក៏យើងផ្ញើដីធ្លីដាក់ឈ្មោះគាត់កាត់ប្លង់ឲ្យគាត់ណាថាមនុស្សហ្នឹងស្មោះត្រង់អីថ្ងៃណាមួយគាត់អាចនឹងមានបញ្ហាកើតឡើង
ចំពោះអារម្មណ៍របស់គាត់ចំពោះគំនិតរបស់គាត់ចំពោះសុខភាពរបស់គាត់គាត់អាចនឹងคล้ายទៅជាមនុស្សផ្សេងអញ្ចឹងថាអ្វីក៏វាមានការប្រែប្រួលដែរមួយទៀតកុំជឿដោយសារតែថាប្រវត្តិសាស្ត្រអញ្ចឹងឬក៏ថាអតីតកាលអញ្ចឹងឬក៏ថាបទពិសោធន៍អញ្ចឹងឧទាហរណ៍ថាខ្ញុំធ្លាប់ឲ្យគាត់ជូនកូនកំមុំទៅរៀនហ្នឹង3ឆ្នាំហើយអាបន្តិចហ្នឹងវាមិនដែលធ្វើអីកូនស្រីហ្នឹងទេស្រាប់តែកូនស្រីហ្នឹងធំហើយកំមុំហើយនៅតែឲ្យអាបន្តិចហ្នឹងជូនទៅរៀនទៀតជូនតាំងពីថ្ងៃដល់យប់ដល់ថ្ងៃមួយអាបន្តិចហ្នឹងប្រែប្រួលអារម្មណ៍មកចាប់លោភកូនស្រីហ្នឹងហើយយើងទុកចិត្តថាអាបន្តិចហ្នឹងវាពីដើមមកវាអត់អីពីដើមមកអត់អីណាអាពីដើមមកអត់អីហ្នឹងណាកុំជឿកុំប្រកាសនឹងពាក្យដែលថាពីដើមមកមិនអីឬក៏ថាបទពិសោធន៍យើងធ្លាប់បរាជ័យយើងថាបទពិសោធន៍ខ្ញុំឲ្យតែធ្វើបរាជ័យធ្វើរឿងហ្នឹងបរាជ័យធ្វើរឿងហ្នឹងបរាជ័យអញ្ចឹងឲ្យឈប់ធ្វើអត់បានទេយើងកុំជឿលើអញ្ចឹងទៀតអាបទពិសោធន៍អញ្ចឹងហ្នឹងពីព្រោះអ្វីគ្រប់យ៉ាងវាមានការប្រែប្រួលវាមិនដែលបទពិសោធន៍ឯណាជន់គ្នាទេវាមិនដែលបទពិសោធន៍ណាដដែលទេសង្គ្រាមលោកលើកទី1និងសង្គ្រាមលោកលើកទី2មិនកើតឡើងដោយមូលហេតុដដែលណាហើយក៏មិនមែនបញ្ចប់ដោយមូលហេតុដដែលហើយក៏ក្នុងអំឡុងសង្គ្រាមនោះក៏គ្មានរឿងរ៉ាវដដែលកើតឡើងឯណាវាផ្សេងគ្នារហូតហ្នឹងពេលវេលាមួយទៅពេលវេលាមួយអ្នកខ្លះជឿរហូតដល់រៀងចាលមិនហ៊ានធ្វើអ្វីថ្មីប្លែកមិនហ៊ានធ្វើអ្វីសោះនៅរួញកញ្ញង់ដូចឆ្មារលាកទឹកក្តៅវាឃើញទឹកនឹងអភ័យឃើញទឹកនឹងអភ័យទោះជាថាទឹកនឹងទឹកកកដោយឃើញហុយហ្នឹងអញ្ចឹងយើងពេលខ្លះយើងជឿទៅលើបទពិសោធន៍នៃការបរាជ័យរបស់យើងលែងហ៊ានធ្វើអីហ្មងរួញកញ្ញង់ភ័យខ្លាចហ្នឹងមួយទៀតយើងកុំជឿដោយសំអាងថាទំនៀមទម្លាប់យើងវាអញ្ចឹងមនុស្សបង្កើតទំនៀមទម្លាប់នឹងឡើងហើយការបង្កើតទំនៀមទម្លាប់នឹងឡើងគឺជាការបង្កើតទៅតាមកាលៈទេសៈទៅតាមបរិបទនៃការរស់នៅក្នុងសង្គមទៅតាមប្រធានស័ក្តិផ្សេងទៅតាមបំរែបំរួលផ្សេងហើយបើសម័យកាលហ្នឹងហើយយើងនៅតែជឿទៅលើរូបមន្តពីដើមជឿទៅលើប្រពៃណីទំនៀមទម្លាប់ពីដើមទៀតហ្នឹងងាប់ហើយបើយើងជឿដាក់ជំនឿទៅលើរឿងពីប្រពៃណីទំនៀមទម្លាប់ចាស់បុរាណរហូតមកដល់ឥឡូវកលៈទេសៈនោះវាខុសពីកលៈទេសៈនេះពេលវេលានោះវាខុសពីពេលវេលានេះទីកន្លែងនោះវាខុសពីទីកន្លែងនេះសង្គមនោះវាខុសពីសង្គមនេះកាលនោះអត់មានបច្ចេកវិទ្យាឥឡូវមានបច្ចេកវិទ្យាហើយរឿងទៅខាងមុខទៀតអាចនឹងកើតឡើងអ្វីថ្មីតទៅមុខទៀតយើងក៏អត់ដឹងដែរអញ្ចឹងរាល់ជំនឿទាំងឡាយដែលយើងជឿមកហ្នឹងវាគឺជាផ្លូវមួយដែលដឹកនាំយើងទៅរកសេចក្តីវិនាសពីព្រោះតែកាលណាយើងជឿវាត្រូវតែប្រឈមទៅនឹងការចាញ់បោកគេហើយកាលណាយើងមិនជឿក៏វាអាចប្រឈមនឹងការបាត់បង់ឱកាសតែសួរថាតើយើងគួរជឿឬមិនគួរជឿចម្លើយនោះគឺថាជឿក៏មិនគួរជឿហើយពាក្យថាអត់ជឿក៏កុំពោលពាក្យថាមិនជឿពីព្រោះពាក្យថាមិនជឿហ្នឹងវាបានបង្ហាញឲ្យឃើញថាខ្លួនឯងហ្នឹងហាក់បីដូចជាដឹងច្បាស់ហើយលើរឿងហ្នឹងតែការពិតអត់ដឹងច្បាស់ទេអ្វីដែលនឹងកើតឡើងតទៅមុខបន្តិចទៀតហ្នឹងយើងមិនដឹងទេដែលត្រឹមត្រូវនោះគឺយើងត្រូវឈរនៅលើទីកណ្ដាលមួយជឿក៏មិនជឿមិនជឿក៏មិនថាមិនជឿត្រូវយកទ្រឹស្ដីត្រូវយករឿងរ៉ាវត្រូវយកព្រឹត្តិការណ៍ទាំងអស់ហ្នឹងមកពិនិត្យវិភាគពិចារណាមកកច្រាំចុះកច្រាំឡើងហើយប្រការណាគួរជៀសវាងប្រការណាគួរប្រកាន់យកគឺប្រកាន់យកប្រកបដោយការប្រុងប្រយ័ត្នប្រកបដោយស្មារតីប្រកបដោយការទទួលខុសត្រូវជាទូទៅមនុស្សដែលអាចបោកប្រាស់យើងបានគឺដោយសារតែគេធ្វើឲ្យយើងជឿទុកចិត្តនឹងមួយទី2ក៏ដោយសារតែគេលួចឆ្មក់ឱកាសនៅពេលដែលយើងប្រហែសឬក៏ភ្លេចសតិភ្លេចខ្លួនណាដោយយើងភ្លេចខ្លួនសត្រូវមកដាក់ម្ដាយកដាខ្នងឌូកហេរុតទៅបាត់ការដែលយើងមានបញ្ញាហើយត្រូវមានសតិទៀតអញ្ចឹងហើយបានអ្នកប្រាជ្ញក៏ធ្លាប់បោកចាញ់បោកប្រាស់គេអ្នកចេះដឹងក៏ធ្លាប់ចាញ់បោកប្រាស់គេដោយសារអីដោយសារមានតែបញ្ញាអត់មានការដឹងឬក៏អត់មានសតិនៅក្នុងខ្លួនហើយរឿងសតិហ្នឹងរឿងសំខាន់ណាស់យើងមើលអ្នកជោគជ័យភាគច្រើនផ្លេចសតិដល់ផ្លេចសតិទៅចេះតែភ្លើតភ្លើនដល់ភ្លើតភ្លើនទៅក៏ធ្លាក់នៅក្នុងអន្លង់អន្តរាយសបាយភ្លើតភ្លើនឬក៏ជឿទុកចិត្តគេភ្លើតភ្លើនឬក៏ពេលបានលៀបមកគិតថាអូលៀបអត់មានដែលគិតថាអានឹងជាគ្រោះអីជួនកាលថ្ងៃហ្នឹងលក់ដីចំណេញ$1 លានយកលុយមកទុកផ្ទះសបាយអនាំគ្នាផឹកស៊ីអត់គិតថាហេតិចចោលមកប្លន់ទៅតិចមានអ្នកណាគេដឹងទៅតិចឆេះផ្ទះឆេះអីទៅអត់មានស្មារតីប្រុងប្រយ័ត្នអញ្ចឹងជោគជ័យហ្នឹងវាคล้ายទៅជាជោគជាំវិញវាធ្វើឲ្យអន្តរាយវិញ
ព្រះសម្មាសម្ពុទ្ធមានពុទ្ធកាផ្ដាំយើងថាចូលមានសតិចូលកុំប្រមាទការប្រមាទគឺជាផ្លូវដែលនាំទៅរកសេចក្តីវិនាសប្រមាទហ្នឹងគឺមើលងាយប្រមាទហ្នឹងគឺប្រហែសប្រមាទហ្នឹងគឺថាមិនអីទេគាត់នឹងមិនអីទេគាត់ជាមនុស្សស្មោះត្រង់គាត់នឹងមិនអីទេមិនបាច់ស្រាវជ្រាវខ្លាំងពេកទេគាត់នឹងនៅកំឡោះទេអត់មានប្រពន្ធពីណាពីណីទេគាត់នឹងជាមនុស្សល្អទេមិនបាច់ស្រាវជ្រាវអីទេព្រោះស្គាល់គាត់តាំងពីយូរណាស់មកហើយម្នាក់នេះពីដើមមកតែងតែជួយគេជាពិសេសធ្វើតែការងារសប្បុរសធម៌ជួយសង្គមណាបើមិនដែលទៅធ្វើខូចម្ដងណាទេជឿអញ្ចឹងជឿអញ្ចឹងគឺជាការជឿប្រកបដោយខ្វះការយល់ដឹងហើយការដែលយើងថាមិនអីទេហ្នឹងគឺជាទំនុកចិត្តមួយប្រកបដោយការធ្វេសប្រហែសពោពេញដោយសេចក្តីប្រមាទហើយប្រមាទហ្នឹងហើយដែលនាំទៅរកសេចក្តីវិនាសដុតធូបចោលហើយជិះម៉ូតូចេញទៅក៏គិតថាអូមិញនេះសែនផ្លេចផលិតធូបស្រាប់តែចង់វិលត្រឡប់មកផលិតធូបវិញស្រាប់តែមានគេហាមឃាត់ថាមិនអីទេហើយក៏ជឿតាមគេថាមិនអីក៏ជិះម៉ូតូទៅបាត់ទៅល្ងាចឡើងមកឃើញនៅតែផេះផ្ទះឆេះអស់លីងអាហ្នឹងមិនអីទេមិនអីទេហ្នឹងហើយតែងតែវាអីធំមិនអីទេទុយទៅវិញវាកើតនៅអីជាងធ្វើយ៉ាងម៉េចដើម្បីយើងការពារអាហារនិភ័យហ្នឹងត្រូវមានបញ្ញាប្រកបដោយស្មារតីហើយកុំជឿទុកចិត្តអ្នកណាទាំងអស់ដោយស្រីខ្លះមាត់រឹងកុំមុំហ្នឹងឲ្យម៉ែហាមកូនណាកុំដើរលេងជាមួយប្រុសអូម៉ែខ្ញុំជឿទុកចិត្តលើខ្លួនខ្ញុំហ្មងខ្ញុំមិនទៅប្រហែសខ្ញុំមិនទៅឲ្យអាណាមកកេះគៀវទេដល់តែពេលគេនាំចូលចំការមកៈទៅមិត្តភក្តិស្រីគ្នាឯងហ្នឹងមានគំនិតទុច្ចរិតចង់ធ្វើបាបនាងនឹងឃើញនាងនឹងស្អាតក៏ចាប់ដើមផ្ដល់ឱកាសឲ្យប្រុសមកឆ្មក់យកឱកាសហ្នឹងទៅឬក៏ដាក់ថ្នាំសណ្ដំដាក់ថ្នាំអីទៅហើយយើងមានស្មារតីណាទៅទប់អាថ្នាំសណ្ដំនឹងបានមានតែការប្រយ័ត្នរបស់យើងត្រូវគិតថាតិចអីទៅកុំគិតថាមិនអីមិនមែនមានន័យថាយើងត្រូវតែធ្វើខ្លួនយើងគិតអីរហូតឲ្យយើងភ័យខ្លាចទេអីប្រកបដោយដំណោះស្រាយគិតថាបន្តិចមានរឿងអីកើតឡើងទៅហើយចាប់ដើមរកដំណោះស្រាយចាប់ដើមត្រៀមខ្លួនចាប់ដើមប្រុងប្រយ័ត្នចាប់ដើមមានស្មារតីដើរទៅកន្លែងណាមួយត្រូវមើលមុខមើលក្រោយមើលឆ្វេងមើលស្ដាំមើលលើមើលក្រោមកុំគិតថាកន្លែងនេះគេដើរមកវាញឹកញយដងទៅហើយវាគ្មានគ្រោះថ្នាក់អីទេស្រាប់តែដើរទៅមិនបានពិចារណាដែលគោលមុតពេញបាតជើងឬក៏ឈើធ្លាក់ត្រូវមកពីលើក្បាលដែលយើងគិតថាវាមិនអីទេគេដើរមកឡើងសឹកផ្លូវអស់ហើយណាមិនអីទេហ្នឹងហើយដែលនាំឲ្យមានបញ្ហាច្រើនណាស់បញ្ហាទាំងឡាយដែលកើតឡើងនៅលើโลกហ្នឹងគឺមកពីរឿងថាមិនអីទេមើលងាយណា